ដែលសហនិកជនយេតិមេត្រីអង្គការសុខភាពពិភពលោកបានធ្វើការប្រមៀនថាប្រជាជនអ៊ុយក្រែនរອບលៀនអ្នកអាចនឹងប្រឈមមុខនឹងការកំរើកំហែងដល់អាយុជីវិតនៅក្នុងระដូវរងាឆ្នាំនេះខណៈដែលរុស្ស៊ីនៅតែបន្តវាយប្រហារបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធតាមពលនៅក្នុងប្រទេសអ៊ុយក្រែន អង្គក <religiousubers> ារសុខភាពពិភពលោកបានប្រមានថាប្រជាជនអ៊ុយក្រែនរាប់លាននាក់អាចនឹងប្រឈមទៅនឹងការគំរាមកំហែងដល់អាយុជីវិតនៅក្នុងរដូវរងានៅក្នុងឆ្នាំនេះខណៈរុស្ស៊ីនៅតែបន្តការវាយប្រហារបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធម៌ពលនៅក្នុងប្រទេសអ៊ុយក្រែននេះបាទតាមការជំផ្សាយដោយទីភ្នាក់ងារសហព័ដមីន AFP នៅថ្ងៃអង្គារទី22ខែវិច្ឆិកាឆ្នាំ2022ការប្រមានខាងលើបានធ្វើឡើងដោយលោកអានក្លូក gene WHO ប្រចាំតំបន់អឺរ៉ុបនៅថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះលោកហាន់បានបញ្ជាក់យ៉ាងដូចនេះថាហេដ្ឋារចនាសម្ព័ន្ធធម៌ពលរបស់អ៊ុយក្រែនជាងពាក់កណ្ដាលត្រូវបានទទួលរងការខូចខាត រដ្ឋត្រូវបានសម្ព្រេតបំផ្លាញដែលនេះបាននឹងកំពុងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រព័ន្ធសុខាភិបាលនិងសុខភាពរបស់ប្រជាជនលោកបានបញ្ថាំទៀតថារដូវរងានៅក្នុងឆ្នាំនេះនឹងក្លាយជាការតស៊ូដើម្បីរស់នៅដោយប្រជាជនអ៊ុយក្រែនប្រហែលជា10លាននាក់ដែលកំពុងគ្មានអកេសនីប្រើប្រាស់ស្រាប់រីឯជាង3លាននាក់ទៀតអាចនឹងត្រូវចាក់ចេញពីផ្ទះសម្បែងដើម្បីស្វែងរកចំណូលកាក់ដៅនិងមានសวัสดิភាព ខណៈសៃតានហភាពនឹងអាចធ្លាក់ដល់20អង្សាសេក្រមសຸນនៅផ្នែកខ្លះនៃប្រទេសអ៊ុយក្រែននៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះរុស្ស៊ីបានបើកការវាយប្រហារបំផ្លិចបំលង់យ៉ាងដំណំទៅលើហេដ្ឋារចនាសម្ព័ន្ធធមពុលនៅស្ថានីយ៍ទឹកស្អាតនៅក្នុងប្រទេសអ៊ុយក្រែនដោយបណ្តាលឲ្យប្រជាជនអ៊ុយក្រែនគ្មានអគ្គិសនីនិងទឹកប្រើប្រាស់គ្រប់គ្រាន់នៅចម្ពោះមកកាមកដល់នៃរដូវរងារ ບໍລິສ la ັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ